الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله ចឹងថ្ងៃនេះក្នុងមេរៀនរបស់យើងនេះគឺលន់សុំរំលឹកបន្តអំពី Tender កិយាមតូចតូចមួយចំនួនដែលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃវ៉ាសាឡាំលោកបានប្រាប់សម្រាប់សម្គាល់ថាទិញនឹងដល់ថ្ងៃកិយាមតនៅក្នុងដលនេះគឺឬក៏ចំណុចបន្តនេះគឺអ៊ុលឡាម៉ាបានលើកឡើងដោយភ្ជាប់មកជាមួយនៅប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃវ៉ាសាឡាំនោះគឺហ្ស៊ូហូរុលម៉ាអាហ្ស៊ីហ្វវ៉ាអ៊ីស្ទិហ្លាលូហាមានន័យថាក្នុងអ៊ូម៉ាត់មូហាម៉ាត់នេះតិនដើកិយាមាត់គឺសំដៅទៅលើថាអាខិរហ្សាម៉ាន់ទៅគឺអ៊ូម៉ាត់មូហាម៉ាត់សបាយរីករាយនឹងភ្លេងចម្រៀងភ្លេងហើយដាក់ថាជាប្រកាសហាឡាលនេះគឺជាអាឡាម៉ាត់កិយាមាត់មួយទៀតអញ្ចឹងមានន័យថានៅក្នុងសាសនាអ៊ីស្លាមចម្រៀងភ្លេងដែលមានឧបករណ៍ភ្លេងដើម្បីផ្គុំសម្រាប់ច្រៀងអីហ្នឹងគឺត្រូវបានច្បាប់ហាមនៅក្នុងសាសនាអ៊ីស្លាមដល់ពេលអាខិរហ្សាម៉ាន់ទៅអ៊ូម៉ាត់មូហាម៉ាត់ចាត់ទុកថានេះជារបស់ហាឡាលហើយគេប្រព្រឹត្តច្រើននោះជាតិនដើកិយាមាត់ដោយយោងតាមហាឌីសដែលនាំមកដោយសាហលអ៊ីប្នូសាឌីអានរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃវ៉ាសាឡាំមកលាចឹងអំពីសាហាបម្នាក់ឈ្មោះសាហលអ៊ីប្នូសាគាត់ថាពិតប្រាកដណាស់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃវ៉ាសាឡាំលោកបានមានប្រសាសន៍ថាសាយកូនូហ្វីអាគីរីសម៉ានីខស្ហ្វុនវកដ្ហ្វុនវមស្គុនគីលាវមតាហ្សាលីកាយារ៉ាស៊ូលុលឡោះកាលាអ៊ីហ្សាហ្សាហារ៉ាទិលម៉ាអាហ្ស៊ីហ្វូវលកៃណាតមានន័យថាពេលវេលាមួយនឹងមកដល់សម្រាប់អ៊ុម៉ាត់របស់គាត់គឺតន្ទើមួយដែរគឺខុសហ្វុនការស្រុតដីក្នុងហាឌីសនេះណាមានស្រុតដីឬក៏យើងហៅថាមិនមែនរញ្ជួយផែនដីទេស្រុតដីឬហៅថាពធនីស្រូបគឺវាបាក់ដីតែម្ដងវកុសហ្វុនហើយនឹងអាហ្សាបដែលអល់ឡោះដាក់ពីលើមេឃមកដូចជាកោមនាវីលូតដែរគឺដុំថ្មធ្លាក់ពីលើមកហើយអាហ្សាបមួយទៀតវមស្ហ្វុនគឺអល់ឡោះជាម្ចាស់ឲ្យមនុស្សនឹងដូររូបរាងទីល្អទៅអាក្រក់ឬក៏មនុស្សខ្លួនឯងជាអ្នកដែលកែខ្លួនឯងពីល្អទៅអាក្រក់នេះកាលីម៉ាស់មស្ខុននេះគឺមានការបកស្រាយពីរទីមួយទៀតគឺបកស្រាយថាវាជាអាហ្សាបដែលអល់ឡោះជាម្ចាស់ដាក់យ៉ាងធ្ងន់ធ្ងរនៅអាខិរហ្សាម៉ាន់អញ្ចឹងនៅពេលរៀបរាប់3ចំណុចនេះពេលហ្នឹងសាហាបសួរថាយ៉ារ៉ាស៊ូលុលឡោះតើព្រឹត្តិការណ៍ទាំងអស់នេះវាកើតឡើងនៅពេលណាណាប៊ីបានមានប្រសាសន៍ថាអ៊ីហ្សាហ្សាហារ៉ាទិលម៉ាអាហ្ស៊ីហ្វូវលកៃណាតូគឺនៅពេលណាហើយដែលមនុស្សវាផុសផុលក្នុងការសប្បាយរីករាយនឹងបទចម្រៀងបទភ្លេងហើយនឹងខ្ញុំបំរើគេជាស្ត្រីនេះរៀបចំតុបតែងខ្លួនដើម្បីទៅរំទៅច្រៀងនឹងអានឹងឯងតន្ទឹកយ៉ាងម៉េចហើយវាកើតឡើងព្រឹត្តិការណ៍ទាំងអស់នេះចេះយើងមើលជាក់ស្ដែងអ្វីដែលនប៊ីបានរំលឹកប្រាប់យើងតាំងពីរាប់ពាន់ឆ្នាំមកហើយតាមហាឌីសរបស់រ៉ាស៊ូលឡោះនេះ
គឺឥឡូវនេះវាឃើញជាក់ស្ដែងគឺមនុស្សដូចមិនអស់ទេអពីរឿងចម្រៀងរឿងភ្លេងរឿងអីសបាយអ្នកខ្លះបញ្ចូលបទភ្លេងទៅក្នុងទូរស័ព្ទរបស់ខ្លួនពេលខ្លះកំពុងសម្ភាសយ៉ាងគេទេមកវាទៅជាអ្នកក្នុងម៉ាស៊ីននេះស្ដាប់ចម្រៀងរបស់គាត់ទាំងអស់ទូរស័ព្ទស្ទួនចុះអក្រន់តែសំឡេងរੂដែលសំរុំណាមួយដែលវាអត់មានខុសទេមិនមិននាំគ្នាដាក់ហើយទាំងអានេះអញ្ចេះអានោះអញ្ចេះវាជាលេសរបស់គាត់ទេតែធាតពិតទាំងអស់នេះគឺត្រូវបានច្បាប់ថាវាហារ៉ាមនេះវាហារ៉ាមវាមិនមែនជារូបភាពកោសិដាដែលច្បាប់អ៊ីស្លាមអនុញ្ញាតទេសម័យនប៊ីយើងគេឲ្យឈ្មោះថាមានលក្ខណៈកោសិដាដែលគេវាយគេហៅវាយស្គរវាយអីហ្នឹងហើយបទចម្រៀងរបស់គេឬក៏ការច្រៀងរបស់គេនេះវាអត់មានភ្លេងទេអាភ្លេងហ្នឹងហើយហារ៉ាមវាធ្វើឲ្យមនុស្សហ្នឹងគឺគិតផ្សេងអំពីអត្តន័យហើយអត្តន័យសម័យនប៊ីដែលច្រៀងនោះគឺជាការជំរុញឲ្យរៀនសូត្រជំរុញឲ្យតស៊ូក្នុងបុព្វហេតុរបស់អល់ឡោះជំរុញឲ្យធ្វើអ៊ីបាដាតអាហ្នឹងន័យអញ្ចឹងទេដល់ឡោះនៃចម្រៀងមានន័យអញ្ចឹងណាវាជារឿងផ្សេងលេបខាយទៅស្នេហាទៅស្អីស្អីសពបែបយ៉ាងទៅអានេះអ៊ីស្លាមប្រាប់អ៊ីស្លាមហាមគាត់ហើយដល់យើងយកអាហ្នឹងមកដាក់នៅក្នុងខ្លួនហើយសប្បាយរីករាយនឹងអាហ្នឹងទៀតវាចូលអាឡាម៉ាត់កិយ៉ាម៉ាត់អ្វីដែលនប៊ីបានបញ្ជាក់ប្រាប់ហើយឥឡូវយើងមើលជាក់ស្ដែងគឺអញ្ចឹងឯងគឺចឹងឯងណាជួនកាលកូរ៉ានអាយ៉ាត់មួយអាយ៉ាត់ពីរអាយ៉ាត់អត់ចាំទេប៉ុន្តែបើចម្រៀង100បាត់ក៏ចាំដែរឲ្យតែចេញក្បាលតិចមកចាំដល់កតុយទៀតនេះនេះវាបាត់បង់អវ័យដែលទទួលបានផលប្រយោជន៍ពីអល់ឡោះជាម្ចាស់នេះវាបាត់បង់អាហ្នឹងឯងវាបាត់បង់តែម្ដងអញ្ចឹងនប៊ីបានបញ្ជាក់ប្រាប់ហើយថាអាឡាម៉ាត់គីយ៉ាម៉ាត់នេះគឺមានស្រុតដីហើយធ្វើបន្ទន់នេះស្រូបណាឬក៏អល់ឡោះដាក់អាហ្សាបមកដោយកោមនប៊ីលូតចឹងដូចជាអល់ឡោះបានបញ្ជាក់ក្នុងកូរ៉ានគឺវ៉ាកាសាហ្វណាប៊ីហ៊វ៉ាប៊ីដារីហ៊ីលអរ្ដនៅសូរ៉ាកូសសមានន័យថាយើងបានធ្វើឲ្យស្រីដីនឹងវាស្រុតផ្ទះសម្បែងរបស់វានេះគឺស្រុតរលាយវិនាសាទាំងអស់តែម្ដងអល់ឡោះបញ្ជាក់ក្នុងកូរ៉ានចឹងកោមនាវីលូតនេះដោយសារអីដោយសារប្រុសស្រឡាញ់ប្រុសស្រីស្រឡាញ់ស្រីដែរប្រុសស្រឡាញ់ប្រុសស្រីស្រឡាញ់ស្រីវាផ្ទុយគ្នាទេណាហើយនៅឌុនយ៉ានេះមិនដែលមានទេមានតែវត្តគឺកោមនាវីលូតនេះឯងដល់ឡោះបញ្ជាក់ក្នុងកូរ៉ានថាវាប្លែកមែនទែនហ្មងដែលឯងគេថាបែរទៅជាប្រុសស្គាល់តែស្រឡាញ់ស្រីវាត្រូវស្រឡាញ់ស្រីពួកភេទគ្រប់គ្នាដល់ឡោះបង្កើតមកដើម្បីយកគ្នាជាគូសាអានេះអត់ទេវាទៅជាប្រុសស្រឡាញ់ប្រុសស្រីស្រឡាញ់ស្រីហើយភេទណាស់សម័យនៃវីលូតកាន់តែធ្ងន់នេះគឺ Zina Zohit តែម្ដងមានន័យថាអត់មានលក្ខបាំងឯនោះតាមផ្លូវតាមចៅខ្នល់អីគឺពេញសិទ្ធិមកអានេះអញ្ចឹងអល់ឡោះជាម្ចាស់បានដាក់អាហ្សាបមកគឺថ្មធ្លាក់ពីលើមេឃមកស្លាប់ទាំងអស់ហើយក្នុងរិវយ័តខ្លះថាអល់ឡោះឲ្យដីហ្នឹងវាហើបឡើងទៅលើអញ្ចឹងវាប៉ើងឡើងទៅលើទៅមនុស្សនៅលើហ្នឹងដល់កាប់មកវិញមកមនុស្សមកមុនដីមកតាមក្រោយសកត់អញ្ចឹងកោមនៅវិលូតមានន័យថាអាសាបដែលត្រូវគេដាក់ឬក៏តនកម្មដែលគេត្រូវតែដាក់រហូតដល់ថ្ងៃគីយ៉ាម៉ាត់នៅក្នុងសរិអះរបស់មូហាម៉ាត់គឺបុគ្គលណាហើយដែលប្រព្រឹត្តកោមដោយនៅវិលូតគឺគេយកទៅធ្វើអញ្ចឹងដូចគ្នាមានន័យថាគេយកឡើងទៅលើអាគារខ្ពស់ហ្នឹងទម្លាក់មកហ្មងឲ្យដោយអ្វីដែលអល់ឡោះបានកំណត់មកប្រុសស្រឡាញ់ប្រុសស្រីស្រឡាញ់ស្រីឃើញទេអត់បានទេអញ្ចឹងកាលនេះវាជាអាឡាម៉ាត់គីយ៉ាម៉ាត់ហើយយើងឃើញជាក់ស្ដែងហើយមានបងប្អូនមូស្លីមយើងខ្លះបែរទៅជាស្រីយកគ្នាធ្វើជាគូសាអ៊ីស្លាមអត់បានទេអត់បានដាច់ខាតករណីនេះអត់បានទេវាមិនមែនជាសិទ្ធិសេរីភាពទេព្រោះវាជាច្បាប់កំណត់នៅក្នុងសាសនាអ៊ីស្លាមហើយការដែលមនុស្សដែលអល់ឡោះបដូរមនុស្សទៅនេះបដូររូបភាពមនុស្សនេះគឺកើតមានសម័យនប៊ីមូសាអាឡីសាឡាមគឺពួកយ៉ាហូឌីនិងពួកណាសរ៉ានីនេះគឺជាអ្នកដែលបំពានច្បាប់អល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាអ៊ីលអារ៉ាហ្វយើងឃើញថាអល់ឡោះបានសាកល្បងពួកយ៉ាហូឌីពួកណាសរ៉ានីសម័យនប៊ីមូសាអាឡីសាឡាមនេះ
គឺមិនអោយវានេសាទត្រីថ្ងៃសៅរ៍ទេដើម្បីសាកល្បងថាតើវាគោរពតាមបទបញ្ជារបស់អល់ឡោះជាម្ចាស់ឬក៏អត់ហើយថ្ងៃសៅរ៍មិនអោយវានេសាទត្រីទេប៉ុន្តែថ្ងៃនោះជាថ្ងៃដែលអល់ឡោះអោយមានត្រីច្រើនឃើញទេអញ្ចឹងវាបំពេញបំពេញយ៉ាងម៉េចថ្ងៃសៅរ៍វាអត់នេសាទមែនក៏ប៉ុន្តែវាបានយកមងយកអាឧបករណ៍ចាប់ត្រីវិញវាទៅប្រកបទុកតាំងពីថ្ងៃសុខដល់ថ្ងៃសៅរ៍វាអត់ទៅមែនប៉ុន្តែដល់ថ្ងៃអាទិត្យវាទៅយកមកឃើញជាលក្ខណៈបំពេញនេះឃើញទេវាធ្វើរូបភាពអញ្ចឹងអល់ឡោះជាម្ចាស់ចុងក្រោយយ៉ាងម៉េចដូររូបរាងពួកយ៉ាហូទីនេះឲ្យទៅជាសត្វស្វាអល់ឡោះបញ្ជាក់នៅក្នុងកូរ៉ានច្បាស់អញ្ចឹងស្វានេះវាកើតមកពីមនុស្សមិនមែនមនុស្សកើតមកពីស្វាទេនៅក្នុងកូរ៉ានអល់ឡោះបញ្ជាក់នៅក្នុងសូរ៉ាអាល់អារ៉ាហ្វអាយ៉ាទី166ប៊ីស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមហ្វឡម៉ាអាតូអាំម៉ានូហ៊ូអានហ៊ូគុលណាលាហ៊ុំគូនូគីរ៉ាដាតានខូស៊ីអ៊ីនអល់ឡោះថានៅពេលដែលពួកវាបំពេញច្បាប់របស់អល់ឡោះជាម្ចាស់អល់ឡោះហាមយ៉ាងម៉េចវាបំពេញអល់ឡោះហាមចេះវារលល្បិចចេះយល់ល្បិចចេះណាសពបែបយ៉ាងទាំងអស់នៅអ្វីដែលអល់ឡោះបានហាមផត់ជាងអល់ឡោះបានដោយសារវាបំពេញវិញគុលណាលាហ៊ុំអល់ឡោះថាយើងបាននិយាយឬបាននិយាយទៅកាន់ពួកអ្នកដែលបំពេញថាគូនូចូលពួកអ្នកទាំងអស់ខ្លាយទៅជាគីរ៉ាដាតានសត្វស្វាខោស៊ីអ៊ីនដ៏មហាសែនថោកទៀតបំផុតជាយ៉ាហូឌីនៅសរិតខ្លាយទៅជាសត្វស្វាសម័យនបីយើងនបីមូសាអ៊ីស្លាមហើយវាទៅជារឿងមួយកើតឡើងថាមនុស្សកើតមកពីស្វាមែនទេស្វាកើតមកពីមនុស្សអល់ឡោះបញ្ជាក់កូរ៉ានអល់ឡោះធ្វើឲ្យវាទៅជាសត្វស្វាអញ្ចឹងនេះអាគិតសមន្នេះនបីបានបញ្ជាក់ថាវ៉ាមាស់ខុនកន្លែងនេះអ៊ូឡាម៉ាខ្លះបកស្រាយថានឹងវាដូររូបរាងមនុស្សទៅជារូបរាងអ្វីមួយផ្សេងអាក្រក់ជាងរូបរាងដែលអល់ឡោះបង្កើតឥឡូវយើងមើលជាក់ស្ដែងទៅវាក់ឃើញអ្នកខ្លះរូបរាងស្អាតទេប៉ុន្តែពាក់ស្អីផ្សេងផ្សេងអត់ទៅជាសัตว์ដូចសัตว์ធាតឃើញមាននេះឯបច្ចុប្បន្នអាបដានស្អាតណាតបតែងខ្លាចប្រឡាក់ណាបើប្រឡាក់ឬក៏មានមុនអីបន្តិចនៅមុខខ្វះអត់ជប់ទេប៉ុន្តែទៅធ្វើបដានឲ្យទៅជាដូចជាខ្មោចជាសัตว์ជាព្រៃបិសាចអាខ្លះលៀបមុខអាខ្លះលៀបមាត់ទៅឃើញណាវិប្រាំបញ្ជាក់ប្រាប់តាំងពីរាប់ពាន់ឆ្នាំឥឡូវគេឃើញអត់ឃើញជាក់ស្ដែងហើយអ្នកខ្លះរូបរាងស្អាតបាតសំរម្យហើយទៅកែមកខ្លុករបស់អល់ឡោះឃើញណាកែទៅកែមករលួយទាំងអស់អត់មានសល់ក៏មានដែរអញ្ចឹងនេះគឺជាអ្វីដែលបានកើតឡើងទៅលើអ៊ុម្មាត់មូហាម៉ាត់ដែលអ៊ុម្មាត់មូហាម៉ាត់ដែលដើរបំពេញនេះគឺគាត់បានធ្វើដូចនេះឯងនេះហើយគឺជារូបភាពដែលគ្រោះថ្នាក់ណាស់ដែលយើងឃើញថាការពេញចិត្តទៅលើអ្វីដែលអល់ឡោះជាម្ចាស់បានហាមឃាត់នោះគឺខុសហើយអញ្ចឹងបទចម្រៀងនេះបទភ្លេងនេះមិនត្រូវបានច្បាប់អនុញ្ញាតទេហើយមួយទៀតដែលនបីបានបញ្ជាក់នៅក្នុងហាឌីសនេះវ៉ៃកវ៉លកៃណាទូគឺបំរើរបស់គេម្នាក់ស្ត្រីដែលជាបំរើគេជាអ្នកដែលមានឋានៈដែលខ្វះខាតត្រូវការសហុយសដាបែរទៅជាតបតែងខ្លួនរៀបចំខ្លួនទៅច្រៀងចម្រៀងនៅអ្វីដែលអល់ឡោះហាមឃាត់ឥឡូវយើងឃើញជាក់ស្ដែងនេះមិនមែនជាអ្វីដែលនបីយើងមូហាម៉ាត់សាឡាមលោកបានបញ្ជាក់នេះគឺខុសទេព្រោះវាជាវ៉ាហីពីអល់ឡោះហ៊ូស៊ុបហានវ៉តាឡាអញ្ចឹងបើវ៉ាហីពីអល់ឡោះហ៊ូស៊ុបហានវ៉តាឡាមានរឿងអីដែលត្រូវខុសគឺវាអត់ខុសទេព្រោះអល់ឡោះជាម្ចាស់ទ្រង់បានដឹងនៅអ្វីៗទាំងអស់ដែលវានឹងកើតឡើងនៅក្នុងពេលដែលយើងទាំងអស់គ្នាមិនអាចដឹងបានជាចំណុចនេះហើយជាចំណុចមួយដែលបង្ហាញប្រាប់ថាតិនដើគីយ៉ាម៉ាត់គឺគៀកនឹងមកដល់ដោយសារស្ថានភាពឬក៏រូបភាពទាំងអស់នេះកើតឡើងហើយយើងឃើញជាក់ស្ដែងថាវាមិនមែនជារឿងមួយដែលមិនឃើញនោះទេគឺឃើញជាក់ស្ដែងច្បាស់ណាស់ចំណុចមួយទៀតដែលតកតទៅនឹងបញ្ហាតិនដើគីយ៉ាម៉ាត់ដែរនោះគឺកេសរតុសាឡាហ្សិលនបីបានបញ្ជាក់ថាថ្ងៃកិយាម៉ាត់នឹងមិនទាន់មកដល់ទេលុះត្រាតែរញ្ជួយផែនដីសាឡាហ្សិលកាលនេះគឺរញ្ជួយផែនដី
ច្រើនតែម្ដងអានឹងគឺគៀកនឹងតន្ទើកិយាម៉ាត់មកដល់ហើយប្រសាសន៍របស់លោកថាឡាតាកូមុសសាអាតហតាទុកស៊ីរូអាសាឡាស៊ីលូមានន័យថាថ្ងៃកិយាម៉ាត់នឹងមិនទាន់មកដល់ទេលុះត្រាតែរញ្ជួយផែនដីនេះគឺវាច្រើនតែម្ដងវាច្រើនតែម្ដងហើយការរញ្ជួយផែនដីឬក៏ការផែនដីស្រូបនេះនៅវិមានបញ្ជាក់នៅក្នុងតន្ទើកិយាម៉ាត់ធំដែលជាអាឡាម៉ាត់ធំមួយដែលយើងនឹងអ៊ីនសាអល់ឡោះដែលយើងនឹងជួបនៅមេរៀនខាងមុខនៅវិបានបញ្ជាក់ប្រាប់គឺក្នុងពេលតែក្នុងពេលមួយថ្ងៃនេះគឺកើតឡើង3កន្លែងនៅក្នុងមតុនយ៉ានេះអានឹងគឺតន្ទើកិយាម៉ាត់ធំស្រុតមកស្រូបយកតម3កន្លែងណានៅក្នុងតំបន់អារ៉ាប់មានតំបន់ឯផ្សេងៗគឺនៅវិបានបញ្ជាក់ប្រាប់អញ្ចឹងចំណុចនេះគឺនប៊ីគឺចង់បង្ហាញប្រាប់ថាកាលណាយើងឃើញអាឡាម៉ាត់ការរញ្ជួយផែនដីញាប់ហើយច្រើននោះហើយគឺជាតន្ទើកិយាម៉ាត់ដែលនប៊ីយើងមូហាម៉ាត់សាឡាមលោកបានបញ្ជាក់ប្រាប់នេះដោយសារអីដោយសារនោះគឺជាអ្វីដែលអល់ឡោះជាម្ចាស់បានរៀបហើយណាតន្ទើរញ្ជួយច្រើននេះគឺមានន័យថាគៀកមែនតែនហើយចាយើងពីមុនដូចជាមិនសូវជាលឺទេអ្នកខ្លះក៏ថាមិនដែលលឺទេភាសាថារញ្ជួយផែនដីឬក៏ញ័រផែនដីនេះព្រោះឥឡូវយើងលឺហើយយើងលឺហើយប្រទេសខ្លះគឺលំបាកមែនទែនដោយសារស្ថានភាពដែលជួបនឹងការរញ្ជួយផែនដីនេះហើយវាមិនមែនជាអ្វីមួយដែលអាចកើតឡើងដោយគ្មានម្ចាស់ជាអ្នកដែលកំណត់នោះទេឬក៏មិនមានម្ចាស់ដែលជាអ្នកខ្លាំងប៉ុកែឲ្យធ្វើនោះទេគឺត្រូវតែមានម្ចាស់ហើយយើងធ្លាប់ឮការជ្រីតាការរំលឹកអំពីប្រវត្តិផ្សេងៗដែលកាលពីក្មេងគឺយើងឮថាចាស់ចាស់គាត់និយាយថាផែនដីនេះត្រតដោយអីដោយត្រីនូនគាត់ថាត្រីនូនហ្នឹងដល់ថ្ងៃកិយាម៉ាត់ទៅវាកំរើកខ្លួនវាដល់កំរើកខ្លួនវាទៅវាសើផែនដីនេះឬក៏រំជួយផែនដីនេះនៅក្នុងការសិក្សាឬក៏ផោះតាងដែលបង្ហាញថាមានត្រីនូនវាអត់មានអត់ដែលមានទេដែលបង្ហាញថាត្រីនូនឬក៏ត្រីវើត្រីអលៀសអីនេះវាអត់មានទេប៉ុន្តែអ្វីដែលអល់ឡោះជាម្ចាស់រំលឹកប្រាប់អាហ្នឹងគឺការងាររបស់អល់ឡោះជាអ្នកដែលឲ្យរំជួយឬក៏បញ្ជាទៅឲ្យធ្វើអីអាហ្នឹងគឺវាកើតឡើងអញ្ចឹងអញ្ចឹងជួនកាលការជ្រីតាពីមុនមិនដឹងថាគាត់យកហេតុផលឬក៏អំណះអំណាងពីណាមកទេថាវាមានត្រីនូនហើយអ្នកថាហ្នឹងក៏អត់ដែលទៅដែរអញ្ចឹងមានន័យថាដោយតែយើងបានរំលឹកគ្នាថាតេតូននឹងប្រកាសអកម្បាំងយើងមិនអាចរំលឹកឬក៏យល់មកនិយាយបានទេវាទាល់តែមានផាស់តាងដែលជាបន្ទូលរបស់អល់ឡោះឬក៏ប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំតន្ទើកិយាម៉ាត់មួយទៀតដែលនប៊ីបានរំលឹកប្រាប់គឺហ្សីហាប៊ូសាលីហ៊ីនគឺអ្នកចេះដឹងបាត់បោះអ្នកចេះដឹងបាត់ម្ដងបន្តិចបាត់ម្ដងបន្តិចដោយអ្វីដែលយើងបានរំលឹកខាងមុនថាអ៊ីលមូអល់ឡោះយកទៅវិញនេះគឺបាត់បង់អសលីហ៊ីនគឺអ្នកដែលធ្វើល្អអ្នកដែលធ្វើល្អគឺឆាប់ស្លាប់អល់ឡោះយកទៅម្ដងទៅឆាប់អស់អញ្ចឹងមានន័យថាវាសល់ទុកតែអាជើងល្អសល់ទុកតែមនុស្សអាក្រក់ដល់អញ្ចឹងវាមូលចូលគ្នាហ្មងហេហាឡលទាំងអស់ស្អីក៏ហាឡលដែរអញ្ចឹងយើងសង្កេតឃើញជាក់ស្ដែងមនុស្សល្អស្លាប់លឿនអល់ឡោះជាម្ចាស់បានកំណត់មកអញ្ចឹងហើយអញ្ចឹងអាឃាតហ្សាម៉ានទៅគឺស៊ីហាបុលសលីហ៊ីនអ្នកដែលរ៉ាជលុនសាហិសាលីឬក៏អលមរអះសាលីហះស្ត្រីឬក៏អ្នកបរោះដែលជាអ្នកដែលគេហៅថាមនុស្សល្អណាធ្វើអ៊ីបាដាតជាអ្នកដែលត្រឹមត្រូវនឹងគឺឆាប់អល់ឡោះជាម្ចាស់យកទៅណាឃើញទេយើងមើលផុតត្រឹមនប៊ីយើងមូហាម៉ាត់សាឡាមអល់ឡោះឲ្យតែអាយុ63ឆ្នាំទេឲ្យតែអាយុ63ឆ្នាំទេអ៊ីម៉ាមសូអ៊ីអាយុ6អាយុប៉ុន្មានអ៊ីម៉ាមសូអ៊ីអាយុតែ54ឆ្នាំទេបុលាំងឃើញទេអញ្ចឹងមានន័យថាលឿនណាអ្នកដែលនេះអញ្ចឹងបានជានប៊ីយើងមូហាម៉ាត់សាឡាមលោកបានបញ្ជាក់នៅក្នុងហាឌីសមួយថាឡាតកូមុសសាអាតហតាយ៉ាគូឌ ALLAHU ឈរីតតាហូ
មីនអះលីអរឌីហ្វាយាបកហ្វីអាជាអាជាជាលាយ៉ារីហ្វូណាម៉ារូហ្វានវ៉ាឡាយុងគីរូណាមុងការ៉ាហាឌីសនេះគឺមានបញ្ជាក់នៅក្នុងគីតាបមូស្នាត់អ៊ីម៉ាំអះម៉ាត់ហើយជាហាឌីសដែលសហីត្រឹមត្រូវមានន័យថាថ្ងៃគីយ៉ាម៉ាត់នឹងមិនទាន់មកដល់ទេលុះត្រាតែអល់ឡោះស៊ុបហានតាឡាទ្រង់យកទៅវិញអស្សរីតតហូគឺអះលុលខៃរវឌីនគឺជាអ្នកដែលល្អហើយជាអ្នកដែលប្រកាន់យកសាសនាអ៊ីស្លាមមានន័យថាមនុស្សល្អជាអ្នកដែលធ្វើអ៊ីបាដចំពោះអល់ឡោះជាអ្នកដែលប្រកាន់ខ្ជាប់នៅអ្វីដែលអល់ឡោះបង្គាប់ប្រើហើយនឹងងាកចេញពីអ្វីដែលឡាហាមគាត់មនុស្សល្អនឹងឯងអញ្ចឹងអល់ឡោះនឹងមិនតដល់ថ្ងៃកិយាម៉ាត់ទេលុះត្រាតែអល់ឡោះយកអ្នកនឹងទៅមុនក្នុងអ្នកដែលនៅលើផែនដីនេះណាមនុស្សលោកនេះហ្វាយាបកោហ្វីហាអាយាយាហើយវានៅសល់តែអ្នកអត់ប្រសើរអ្នកដែលផ្ទុយពីមនុស្សទី1មិនប្រកាន់យកសាសនាសាសនាអ៊ីស្លាមដល់ពិតប្រកបហើយជាបកគលដែលមិនល្អមានន័យថាអ្វីដែលគាត់ប្រព្រឹត្តដែរអំពើម៉ាក់ស៊ីតដែរអ្វីគាត់ធ្វើដែរនៅសល់អាហ្នឹងឡាយ៉ារីហ្វូណាម៉ារូហ្វានហើយពួកគេអ្នកដែលសល់ណាអត់ស្គាល់អ្វីដែលហៅថាអំពើល្អទេវ៉ាឡាយុងគីរូណាមុងការ៉ាន់ហើយក៏គេមិនព្រមហាមឃាត់មនុស្សមិនឲ្យធ្វើអំពើអាក្រក់គឺអត់ដែរចុះខ្លួនឯងអត់ដឹងថាអ្វីដែលខុសត្រូវហ្នឹងរឿងអីតែហាមគេកើតអញ្ចឹងមនុស្សយើងកាលណាយើងដឹងថានឹងខុសលុះត្រាតែយើងមានអ៊ីលមូតាមរយៈហាឌីសនប៊ីឬក៏បន្ទូលរបស់អល់ឡោះថានឹងខុសបើគាត់មានអ៊ីលមូចុះបើគាត់អត់ចេះហ្នឹងរឿងអីដែលគាត់ស្គាល់ថាណាល្អគាត់បែងចែកបានហើយបើគាត់មិនបែងចែកបានក៏រឿងអីដែលគាត់ទៅប្រើគេកើតថានេះកុំធ្វើអានេះទៅធ្វើអានេះព្រោះអានេះខុសអានេះត្រូវវាអត់បាននេះហើយដែលអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់ឥឡូវវាឈានដល់ដំណាក់កាលនេះចាំមើលហាឌីសមួយទៀតខាងក្រោយតាក់ទងនឹងអាឡាម៉ាត់មួយទៀតនប៊ីប្រាប់គឺវាចូលសើតែ 100%ក្នុងសង្គមពេលបច្ចុប្បន្នដែលយើងឃើញណាក្នុងដំណាក់កាលជាក់ស្ដែងអញ្ចឹងកន្លែងនេះនប៊ីយើងបានបញ្ជាក់ប្រាប់ហើយវានឹងរំកិលម្ដងបន្តិចម្ដងពេកតាមការកំណត់របស់អល់ឡោះគឺអល់ឡោះយកនឹងល្អទៅអស់ហើយដល់ពេលគិតដល់ថ្ងៃកិយាម៉ាត់អស់ហើយលីងហើយនឹងល្អនៅសល់តែអាក្រក់ទេពេលហ្នឹងដល់តន្ទើកិយាម៉ាត់ធំគឺអស់ហើយអ្នកដែលធ្វើអ៊ីបាដាត់រហូតដល់ហាទេខ្លះក្រាន់តំណំកាលីម៉ាស់អត់ចេះផងឃើញទេអ្នកខ្លះរហូតដល់ហាទេបង្ហាញថាគិតថាអល់ឡោះអល់ឡោះនឹងថាអត់ត្រូវផងចុះឥឡូវបានអីត្រូវបើមិនដែលបានសពុតកាលីម៉ាស់ផងហ្នឹងដូចនិយាយមិញអញ្ចឹងបើចម្រៀង100បទក៏ចាំដែរប៉ុន្តែបើកាលីម៉ាស់នឹកអត់ឃើញតែមួយថ្ងៃទៅមួយថ្ងៃឃើញហើយបានអីចាំបានអីសពុតកាលីម៉ាស់ឡើយអីឡើយឡោះបានបើមិនដែលរំលឹកផងហ្នឹងចុះនេះគឺជាអ្វីដែលនប៊ីបានប្រាប់មកហើយហើយវានឹងកើតឡើងដោយគ្មានអ្វីមួយដែលដើររំលងអ្វីដែលនប៊ីប្រាប់ទេត្រូវតែដូចអ្វីដែលនប៊ីប្រាប់มันអាចរំលងអានឹងបានទេបើសិនជានប៊ីប្រាប់ឲ្យខុសមានន័យថានប៊ីអល់ឡោះមិនវាហីឲ្យគាត់ទេតែធៀបពិតគឺអត់ទេហើយដេសហេត្រឹមត្រូវគឺវានឹងកើតឡើងដោយអ្វីដែលនប៊ីបានប្រាប់ចេះយើងមើលអ្វីដែលយើងសូត្រមករយៈប្រហែលមេរៀនកន្លងមកនេះប្រហែលថ្ងៃមកនេះគឺយើងឃើញជាក់ស្ដែងទេឃើញទេដូចអ្នកខ្លះដាក់ឈ្មោះសូរ៉ាដាក់របស់ស្អីផ្សេងទៅហើយគាត់ផឹកធម្មតារបស់គាត់ហ្នឹងហើយអ្នកខ្លះយកលេសហ្នឹងធ្វើឆ្នាំហើយចេះផ្សេងឆ្នាំមកកណោមិនផ្សេងឲ្យមកល្ងាចមកកៅព្រឹកមកកៅមិនមែនមកកៅណាហើយដល់សួរទៅម៉េចឡានអ៊ីស្លាមតាប៉ិលឡានផឹកធ្វើឆ្នាំលេសរបស់គាត់នឹងនេះឆ្នាំមកកណោសូរ៉ានេះមិនមែនឆ្នាំទេព្រោះនប៊ីថាសូរ៉ាមិនមែនឆ្នាំទេវាជាជំងឺដាក់ទៅក៏ឈឺឃើញទេជាក់ស្ដែងតែដាក់ទៅក៏ដាក់បាត់ការចងចាំស្អីក៏ប្រព្រឹត្តដែរអាហ្នឹងជំងឺឯងស្អីក៏ប្រព្រឹត្តដែរឃើញទេចំណុចមួយទៀតដែលយើងឃើញជាក់ស្ដែងនប៊ីសុសឡាមលោកបានបញ្ជាក់ប្រាប់នោះគឺគេដកយកអ្នកដែលគេហៅថាគេលើកតម្កើងមនុស្សដែលមិនចេះឲ្យធ្វើជាអ្នកដឹកនាំនេះជាតន្ទើកិយាម៉ា
ទន្ទឹមគីយ៉ាម៉ាអញ្ចឹងបានអ៊ូឡាម៉ាលើកឡើងថាវាសមណាស់ដែលដាក់អ្នកចេះឲ្យចំកន្លែងរបស់វាឧទាហរណ៍បើនិយាយវិហូកុមអ្នករៀនសូត្រខាងហូកុមឲ្យគាត់ជាអ្នកគ្រប់គ្រងខាងហូកុមអានឹងត្រូវហើយបើអ្នកជំនួញឲ្យគាត់គ្រប់គ្រងខាងជំនួញទៅអានឹងក៏ត្រូវហើយប៉ុន្តែដល់អាខៀតហ្សាម៉ាន់វាត្រឡប់វាត្រូវអ្នកដែលមិនបានស្វែងយល់ពីច្បាប់នេះជាអ្នកដែលទៅជាអ្នកបង្រៀនច្បាប់សួរថាត្រូវដែរឥឡូវយើងមើលជាក់ស្ដែងឧទាហរណ៍បើសិនជាយើងចង់សាងសង់ផ្ទះយើងទៅរកអង្គសញ្ញាដើម្បីមកសាងសង់វាស់តម្លៃគុណតម្លៃដើម្បីបុកគ្រឹះយ៉ាងម៉េចយ៉ាងម៉េចហើយជួយបើយើងទៅរកទួនដល់អត់ចេះរឿងអង្គសញ្ញាហ្នឹងមកដាក់ចំកន្លែងហ្នឹងវាកើតដែរអត់កើតទេដូចគ្នាដែរប្រសិនបើយើងសួររឿងហុកកុំហើយយើងទៅរកអង្គសញ្ញាដែលគាត់អត់រៀនខាងហ្នឹងផងយកមកដាក់ឲ្យគាត់អង្គុយថាកាត់ហុកកុំមកមិនដល់យ៉ាងមិនវិន័យសារអស់ទេអញ្ចឹងនេះហើយជាអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់ថាអាខិតហ្សាម៉ាន់ទៅគេដំឡើងគេលើកមនុស្សដែលអត់ចេះទៅដាក់កន្លែងខុសកន្លែងមកវាហើយចាំមើលមើលយើងមើលឲ្យទេនប៊ីបញ្ជាក់ប្រាប់វាត្រឹមត្រូវអត់អល់ឡោះហ៊ូស្មានជាម្ចាស់បានរំលឹកក្នុងកូរ៉ានថាអ្នកដែលថ្កុំថ្កើងចំពោះអល់ឡោះគឺអ្នកដែលកោតខ្លាចមាននេះដែលសម្ដៅទៅលើអ្នកដែលដឹងអ៊ីលមូមានអ៊ីលមូកោតខ្លាចអល់ឡោះអល់ឡោះបានបញ្ជាក់ថាអ៊ីនអក្រមកុមអ៊ីនដល់ឡោះអត់ស្កកុមពិតប្រាកដណាស់ការភាពថ្កុំថ្កើងរបស់ពួកអ្នកចំពោះអល់ឡោះជាម្ចាស់នេះគឺអ្នកណាហើយដែលកោតខ្លាចអល់ឡោះជាងគេគឺអ្នកចេះអ៊ូឡាម៉ាឬក៏អ្នកដែលចេះតាមប្រណិតនឹងគឺកោតខ្លាចអល់ឡោះជាងគេអញ្ចឹងមានន័យថាអល់ឡោះចង់បង្ហាញថាអ្នកនេះហើយជាអ្នកដែលប្រសើរវាគួរតែដាក់កន្លែងឲ្យចំកន្លែងរបស់វាដើម្បីកុំឲ្យអីកុំឲ្យវាហ្វេតណាស់កើតឡើងនេះហ្វេតណាស់កើតឡើងអញ្ចឹងបានជាទស្សនៈនៅក្នុងមាសាប់អ៊ីម៉ាំសាប់អ៊ីអ្នកដែលធ្វើអ៊ីម៉ាំនេះណាធ្វើអ៊ីម៉ាំសម្រាប់យ៉ាងនេះសួរថាតើនប៊ីថាអ៊ីម៉ាមូគុំអក្រអ៊ូគុំអ្នកដែលធ្វើអ៊ីម៉ាំរបស់ពួកអ្នកគឺជាអ្នកដែលអក្រអ៊ូគុំគឺអ្នកដែលសូត្រល្អជាងគេបំផុតក្នុងចំណោមពួកអ្នកចឹងការសូត្រល្អជាងគេសំដៅទៅលើការសាហវត្តនប៊ីគឺអ្នកដែលសូត្រល្អហូគុំគឺនៅនឹងមកស្រាច់មកដោយឡែកទស្សនៈក្នុងមេសអ៊ីម៉ាំសាប់អ៊ីបើលិនចាំមិនខុសទេគឺគាត់បានលើកឡើងថាបើរវាងអ្នកសូត្រល្អហើយនិងអ្នកចេះហូគុំវាកោះជាងប៉ុន្តែអ្នកដែលសូត្រមិនល្អមានន័យថាមិនមែនខុសទេណាគាត់ថាគាត់សូត្រសំឡេងវាមិនប្រុសដោយអ្នកទី1គាត់ថាឲ្យយកអ្នកចេះហូគុំវាកោះជាងព្រោះពេលណាដែលខុសច្រឡំអីកន្លែងណាបើអ្នកមិនចេះទេមិនដឹងថាបាត់បែនស្ថានភាពយ៉ាងម៉េចទេអីចឹងកន្លែងនេះគឺចង់និយាយថាដាក់ឲ្យចំកន្លែងរបស់វាបានវាត្រូវបើមិនចឹងគាត់អាចដឹងធ្វើម៉េចឥឡូវឧទរៈបកុលកមនេះគាត់ដឹងថាសូត្របរោះប៉ុនគាត់ដឹងហូកុំថាអូម៉ាថាគាត់ភ្លេចមានគេតកោថាសូត្រខុសហើយពួកពេលសម្រាប់យ៉ាងអ្នកនរគ្នាមានណានិយាយប្រាប់គ្នាបានឃើញទេដល់ឲ្យចឹងគាត់អត់ចេះទេគាត់ធ្វើម៉េចគាត់ដឹងថាសូត្រល្អមួយហ្នឹងចឹងកន្លែងនេះសូម្បីតែស្ទេសនៈក្នុងមេសអ៊ីម៉ាំសាប់អ៊ីលោកថាត្រូវតែរងអ្នកដែលចេះហូកុំពីកោះអ្នកដែលចេះពីច្បាប់ដើម្បីអីដើម្បីឲ្យដឹងរបៀបបត់បែនត្រូវសយុទ្ធសាសវីនៅពេលណាមុនឲ្យសាឡាមឬក៏ឲ្យសាឡាមហើយវាមានបើវាហើយបើសិនជាដឹងតែសូត្រតែល្អមួយទៅធ្វើមិនបានអញ្ចឹងកន្លែងនេះដាក់ឲ្យចំកន្លែងរបស់វាបើមិនដូច្នោះទេគឺខុសហើយខុសអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់ហើយវាជាទិន្នាការកិយាម៉ាត់បើដាក់ខុសកន្លែងឥឡូវយើងមើលនប៊ីយើងមូហាម៉ាត់សុសាឡាមហាឌីសនេះគឺយើងបានរំលឹកគ្នាម្ដងមកហើយនៅពេលដែលអះលុនណៃជរ៉នគឺតំបន់មួយឈ្មោះណៃជរ៉ននេះនៅទឹកដីអារ៉ាប់នេះគឺគាត់ចូលសាសនាអ៊ីស្លាមថ្មីថ្មោងពេលហ្នឹងគាត់អត់ចេះទេមកជួបនប៊ីយើងមូហាម៉ាត់សុសាឡាមសុំឲ្យនប៊ីតែងតាំងអ្នកណាម្នាក់សាវករបស់លោកដើម្បីទៅជួយបង្រៀនពួកគាត់នេះទៅបង្ហាញពីហុកុមដែលត្រឹមត្រូវពេលនោះនប៊ីបានសន្យាយ៉ាងម៉េចថាភាសារបស់លោកណាឡាអបអាសាន់ណៃឡៃគុំរ៉ាយូលានអាមីនានហុកកអាមីនិនគាត់ថាណាប៊ីនេះសម្ដីរបស់ណាប៊ីថាយើងនឹងចាត់មនុស្សឲ្យទៅបង្រៀនពួកអ្នកទាំងឯងអ្នកទាំងអស់គ្នាបរិសុទ្ធម្នាក់
ដែលអាមីនស្មោះត្រង់បំផុតហើយពិតជាស្មោះត្រង់អញ្ចឹងសួរថានាវីជ្រើសរើសមនុស្សទូទៅសាវ័តទូទៅឲ្យទៅអត់ទេរើសអ្នកដែលស្មោះត្រង់បំផុតក្នុងចំណោមសាវ័តរបស់លោកឃើញរើសមនុស្សខ្ពស់ជាងនេះឲ្យដាក់ឲ្យចាំកន្លែងរបស់វាដឹងហើយសាវ័តរបស់លោកគឺស្មោះត្រង់ហើយប៉ុន្តែវាមានកម្រិតដែលខ្លះវាអាចរស់សុលាស់លោកដឹងកម្រិតជាងអញ្ចឹងលោកនឹងតែងតាំងអ្នកដែលចេះជាងគេទៅបង្រៀនអត់មែនចេះតែដាក់ខុសកន្លែងទេពេលនេះយ៉ាងម៉េច Festus Sharafa laha ashabu Nabi sallam fa ba'atha Aba Ubaidah ibn Jarrah ចឹងសាវ័ត Nabi នៅពេលដែល Nabi សន្យាជាមួយអ្នកដែលមកសុំអញ្ចឹងណាសាវ័ត Nabi ម្នាក់ម្នាក់គឺគេហៅថាចង់មែនទេពួកគេហៅថាទួលនៅទីនេះសំខាន់ចឹងចង់ម្នាក់ម្នាក់បើបង្ហាញមុខរស់សុលាមដល់ពេលសម្វេះយ៉ាងហើយ Nabi ថានៅណា Abu Ubaidah ibn Jarrah ក៏ហៅប៉ុណ្ណឹងមកក៏ Abu Ubaidah មកក៏បញ្ជូនទៅតែអញ្ចឹងបានគេចាត់ទុកថា Abu Ubaidah ibn Jarrahគឺជាអាមីនអ៊ុមម៉ាទីមូហាម៉ាត់សុសឡាមគឺជាអាមីនជាអ្នកដែលសច្ចៈស្មោះត្រង់នៅក្នុងចង្កោមអ៊ុម្មាត់របស់នប៊ីយើងមូហាម៉ាត់សុសឡាមនេះជាងាររបស់អាប៊ូអ៊ុបៃដាអ៊ីប្នុជារ៉ោះអញ្ចឹងហាឌីសនេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាមិនរើសអ្នកដែលមិនសមទៅដាក់កន្លែងមួយណាដែលមិនសមនោះទេគឺត្រូវរើសអ្នកដែលមានអ៊ីលមូដាក់កន្លែងបង្រៀនអញ្ចឹងបើតេកតូននឹងហូកុំបើតើរស់អ្នកដែលចេះនឹងមកដាក់កន្លែងនឹងទៅអានឹងត្រូវហើយហើយដល់យើងអត់យកអ្នកនឹងផងហើយមកដាក់ឲ្យអូសនេះហូកុំយ៉ាងម៉េចមិនប្រឆាំងនេះគេថាមិនបានទៅប្រឆាំងជាមួយថ្នាក់ដឹកនាំមើលថ្នាក់ដឹកនាំរួចក៏ខុសណាអង្គធ្វើម៉េចអស់មកសំយ៉ាងទៅខុសសួរទៅធ្វើម៉េចមិនដឹងដែរអង្គធ្វើម៉េចអានឹងយើងនិយាយហូកុំទូចមួយផងគឺទៅរស់ហូកុំផ្សេងទៀតឃើញទេអានេះហើយជាបញ្ហាដែលកើតឡើងហើយនប៊ីថានឹងតន្តិកិយាមាត់យើងមើលហាឌីសនប៊ីយើងមកសរសើរមួយទៀតដែលលោកបានបញ្ជាក់យ៉ាងច្បាស់ជុំវិញមេសអាឡាស់នេះថាNabi bami prasatha innaha sata'ti 'ala an-nas sununun khadda'atun Nabi tha vi ning mien pel velia muoy ning ma dal manuh hai che pel velia ne keu mien ni tha chnam rayak pel nei chnam nu keu chnam dae po peing da ka baok pras khnie tngoh baok bachaot khnie tngoh chang vi ning ma dal umat robos kwat pu ko lok tha chang vi mai samai lok te vi tha kwat tha ning ma dal chang Nabi cha bdam riep rop taphiep tha ti vi tha phiep khbot khni khos pika pot ning yamai no knong prasah robos Nabi khang pto ni ai Nabi tha yusaddaqu fiha alkadhibu ke chue cheak neak kohak khoeng eh a neak kohak ke chue trou ke chue wal yu wa yukadhabu fiha as-sadiq hai ke bamphleuh chompuh neak dael sachcha khoeng eh a lou ve chol chang ot bue a pakae kohak mo aep op okay a nang tram trou ដល់អ្នកគ្នានិយាយត្រង់ប៉ុន្តែមិនសូវចេះអែបអបអានឹងត្រូវគេបំផ្លើសថាអានឹងខុសទៅវិញនេះសួរថាវាមានអញ្ចឹងមែនអត់អត់ខុសទេអាណាហើយមានសំណែនយកទៅងូក្បាលដាក់ទៅអូខេឃើញទេប៉ុន្តែអានឹងខូចទេហើយយូរទៅបំផ្លាញអ្នកដែរដែលអូខេជាមួយនឹងហើយដល់អ្នកគ្នាត្រង់នេះអត់ចេះត្រូវចិត្តទេនប៊ីថាអញ្ចឹងនប៊ីបន្តទៀតថាវាយុតមនុហ្វីហាអលខអ៊ីនូហើយគេទុកចិត្តអាមនុស្សក្បត់វាយុតមនុហ្វីហាអលខអ៊ីនគេទុកចិត្តអាមនុស្សក្បត់ពួកអាមនុស្សក្បត់វាចេះអែបអឃើញទេវាចេះហុចនេះហុចនោះលើកដៃលើកជើងលាងជើងលាងដៃទៅចេះតែបោសទៅហើយវាក្បត់ទេនប៊ីថាហ្នឹងអាជាសម្បត្តិវាយុខាវនុហ្វីហាអលអាមីនហើយគេមិនទុកចិត្តទេអ្នកស្មោះត្រង់គណៈស្មោះត្រង់គ្នាអើបើត្រូវសួរឆ្លើយបើមិនឆ្លើយមិនសួរមិនឆ្លើយអើមិននឹងឆ្លើយយ៉ាងម៉េចហើយមិនចេះអាយបោតទេអានឹងមិនត្រូវគេទុកចិត្តទេ
នេះគឺជាអ្វីដែលនបីបានបញ្ជាក់ប្រាប់ហើយលោកបានបញ្ជាក់ប្រាប់នៅចំណុចចុងក្រោយមួយទៀតដែលគ្រោះថ្នាក់បំផុតនៅក្នុងសាសនាអ៊ីស្លាមវាយ៉ាន់ទីគូហ្វីហអរវ័យបិដោះកីឡាវមរវ័យបិដោះកលអសហ្វីយតកលមូហ្វីអមរិលអាមាហាឌីសនេះមានបញ្ជាក់នៅក្នុងស៊ុនណានអ៊ីម៉ាមអះម៉ាត់គឺតមើគឺហាឌីសដែលសហីមានន័យថាម៉េចនបីថានៅក្នុងចំណោមអាឡាម៉ាត់គីយ៉ាម៉ាត់ដែលគ្រោះថ្នាក់បំផុតនោះគឺមនុស្សល្ងង់និយាយកិច្ចការទូទៅរវ័យបិដោះចង់និយាយថាដូចនិយាយបាញ់មិញអញ្ចឹងខ្លួនអត់ចេះទេប៉ុន្តែអង្គុយកន្លែងចេះបកហុកកុំតាមតែអំពើចិត្តពួកនប៊ីបានបញ្ជាក់ថារវ័យបិដោះសាហបសួរថាណារវ័យបិដោះយ៉ារ៉ាស៊ូលឡោះនប៊ីដាសាហ្វីហយតកលមូហ្វីអមរិលអាម៉ាគឺមនុស្សដែលវាល្ងង់ហើយនិយាយការងារទាំងអស់គាត់ដឹងទាំងអស់មកវិនាសាហើយអានេះហើយចំណុចវិនាសាឃើញទេវិនាសានៅក្នុងសហគមន៍មួយតវ៉ាក់បងប្អូននៅក្នុងភូមិស្រុករបស់យើងក៏រងចាំតែអ៊ិលមូចេញពីមាត់ទួនដែរហើយចុះបើទួននឹងគាត់បាក់សាលគាត់ធ្វើទួនហ្នឹងទៅម៉េចមិនវិនាសាអញ្ចឹងយើងនិយាយជាលក្ខណៈទូទៅថាសូមឲ្យយើងមានចំណេះដឹងបានគេបោកមិនបានបើមិនអញ្ចឹងទេមនុស្សកំពុងតែបោកគ្នាខ្លាំងទៅទុនយ៉ាងនេះហើយនៅពីបានបញ្ជាក់ប្រាប់ហ្នឹងអញ្ចឹងរូវាយវិរៈនេះគ្រោះថ្នាក់ណាស់ឧទាហរណ៍ការងារអ្នកខ្លះគាត់ជំនាញនិយាយមានជំនាញខាងចំនួនហើយយកបើដាក់ឲ្យគាត់សារៈខាងហុកុំស្លាប់មិនទៀងទៅហាឡាល់ទាំងអស់អារីវើក៏ហាឡាល់ដែរបុគ្គលរស់ស៊ីហោដល់អ្នកហុកុំយកទៅឲ្យដឹកនាំខាងចំនួនវានៅអសារទាំងអស់មានចំណេញអីបើគាត់មានជំនាញណាដាក់ខុសជំនាញនឹងហើយដែលវិនាសាដែលគ្រោះថ្នាក់នៅក្នុងសង្គមសហគមន៍អ៊ីស្លាមនឹងឯងដាក់ខុសជំនាញនឹងឯងហើយយើងទាំងអស់គ្នាបញ្ជូនកូនចៅទៅរៀនទៅសូត្រទៅរៀនទៅសូត្រឃើញទេទៅរៀនទៅសូត្រហើយដល់គ្នាមកចេះដឹងមកណាអត់ឲ្យយកចំណេះដឹងមកប្រើទេដល់លើកទស្សនៈថាអ្នកចេះដឹងពិបាកនិយាយគ្នាណាមិននិយាយគ្នាព្រោះគាត់ដឹងថានឹងខុសគាត់ទៅប្រាប់ថានឹងខុសហើយហើយដល់គ្នានិយាយត្រង់ថាគ្នាពិបាកនិយាយគ្នាហើយក្នុងពេលដែលខ្លួនយើងខុសហ្នឹងចឹងបានមានចាត់ទុកថាជាគ្រូតាម្នាក់នៅស្រុកខ្មែរយើងណាគាត់និយាយគាត់ថាយើងនាំគ្នាគាត់ជាអ្នករៀនសូត្រដែរគាត់ថាយើងនាំគ្នាទៅរកអ៊ិលមូចំណេះដឹងពិតប្រាកដផោះតាំងពិតប្រាកដឆ្លងអ្នកកាត់ចោលប្រពន្ធចោលកូនទៅរៀនរាប់ឆ្នាំយកផោះតាំងមកប្រាប់ពួកគាត់ថានេះអញ្ចេះនេះអញ្ចេះដល់ឲ្យផោះតាំងពួកគាត់ដាក់ឲ្យទៅរៀនហ្មងភ្ជុងនឹងសំឡុតគាត់និយាយភាសានោះធ្វើតាមអញហើយអាខ្លួនអត់ចេះសោះហ្នឹងគាត់ថាអញ្ចឹងភ្ជុងនឹងសំឡុតហើយដល់យើងខំយកអ៊ិលមូកាឡាមុលឡោះកោឡារ៉ាស៊ូលឡោះសាឡាមកោឡោតាឡាគាត់តែស្ដាប់ទេផោះតាំងរបស់គាត់នៅអង្គុយមួយកន្លែងហ្នឹងភ្ជុងសំឡុតបើមិនតាមអញចប់ឃើញទេនេះនប៊ីផានេះគឺអត់ខុសទេព្រោះអ្នកដែលអត់មានអ៊ិលមូអត់ខ្លាចអល់ឡោះទេស្អីក៏គាត់ប្រព្រឹត្តដែរស្អីក៏គាត់ប្រព្រឹត្តដែរអញ្ចឹងយើងវិលមកវិញថាអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសសហីទាំងអស់នេះគឺមិនមានអ្វីមួយចេញផុតពីនឹងទេអញ្ចឹងអត់មានអ្វីចេញផុតពីនឹងទេព្រោះដោយសារអីដោយសារវាជារឿងពិតដែលកើតឡើងអញ្ចឹងកាលនេះគឺទាមទារឲ្យអ្នកមូស្លីមគ្រប់គ្រួសារខ្លាចអល់ឡោះសូមកុំដើម្បីប្រយោជន៍ដុនយ៉ានេះឬក៏មុខមាត់នៅដុនយ៉ានេះធ្វើទៅវាខុសហើយកាលណាវាខុសវាចូលនៅអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់គឺទទួលខុសត្រូវអត់មានរឿងថារួចខ្លួនទេមិនអាចថាយើងនាំគ្នាទៅរកផ្លូវខុសឬក៏រុញគេទៅផ្លូវខុសហើយយើងរួចខ្លួនអត់ទេអ្នកអត់ទេណាអញ្ចឹងយើងគិតអ្វីឆ្ងាយអំពីអ្វីដែលកើតឡើងសម្រាប់ដែលយើងផ្ដល់នៅអ្វីដែលមិនពិតឬក៏យករូបភាពដើម្បីធ្វើម៉េចឲ្យអ៊ីស្លាមនឹងពឹកវល់ដោយសារធៀបភាពមិនច្បាស់លាស់របស់យើងទេអញ្ចឹងថ្ងៃក្រោយយើងទូខុសត្រូវចំពោះមុខច្បាប់ហើយមុខច្បាប់អល់ឡោះស្វាគមន៍ជាម្ចាស់ណ
ណាមិនអាចថឹងលិនធ្វើធ្វើទៅអាងតែចេះតែចោះទៅបើណឲ្យលិនសុំទោសពីអល់ឡោះទៅអត់ទេវាមានសាហើយសហគមន៍អ៊ីស្លាមជាកន្លែងនេះយើងវិលមកវិញថាយើងសុំពីអល់ឡោះជាម្ចាស់សុំអល់ឡោះចង្អុលបង្ហាញពួកគាត់ឲ្យស្គាល់ឬក៏អល់ឡោះផ្ដល់នៅហ៊ីដាយះឲ្យគាត់ដើម្បីឲ្យគាត់ដឹងអ្វីដែលខុសត្រូវពួកបំមិនអញ្ចឹងទេគឺមានសាដល់យើងទាំងអស់គ្នាដល់យើងទាំងអស់គ្នាណែពីព្រោះវាគ្រោះថ្នាក់ណាស់ហើយទាំងអស់នេះយើងឃើញដោយតែតបបងប្អូនយើងឃើញជាក់ស្ដែងថាវាបានកាត់ឡើងហើយហើយវានៅមានតន្ទ្រផ្សេងផ្សេងទៀតដែលយើងនៅរំលឹកប្រាប់គ្នាហើយយើងឃើញជាក់ស្ដែងថាវាពិតជាបានកាត់ឡើងដោយអ្វីដែលនបីបានបញ្ជាក់ប្រាប់មែនចឹងលើសូមចូលរួមការណាសិហាត់ប៉ុណ្នេះហើយខ្លៃលោមានអីជាសំណួរអាចសួរគ្នាបានហើយថ្ងៃស្អែកសូមឡោះចាំយើងបន្តតន្ទ្រកិយាម៉ាត់មួយចំនួនទៀតហើយហើយវ៉ាសូឡោះនបីជានាមមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីអ៊ីចម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុហ៍